មេឃ្លាំងក្រមឧទ្យានបានថ្លែងបារម្ភលើការបាក់បកសមាជិកកាន់តែមានចំនួនច្រើនកាន់ឡើងនៅបីជាអរងរូបសំណាកថ្មីណាមួយដែលបីប្រមែប្រមូលគ្នាសាស់ឡើងវិញមេឃ្លាំងក្រមឧទ្យានបានអំពាវនាវឲ្យកម្លាំងសេះសាល់ពីការបាក់បាកត្រូវរួមគ្នាសាស់ឡើងវិញខណៈការបកឆ្នោតជ្រើសរើសក្រមប្រឹក្សាការតិខិតចិត្តបុកដល់មន្ត្រីនាំពីគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានថ្លែងថាសម្តេចអំពាវនាវរបស់ទួតដុតសំរងស៊ីទាំងអបលមានមិនដែលមានប្រសិទ្ធភាពអ្វីនោះទេសុំទស្សនៈនៅសេចក្តីអរិយកា ម <rulong> េឃខ enfin ាងក្រុងឧទ្យានបានអង្គាពេលវានិយោក ாய் កំពុងសេសសល់ពីការបាយបាររបស់ខ្លួនត្រូវរួមគ្នាសាឡើងវិញខណៈដែលការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារិទ្ធនីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌអាណត្តិទី4នៅសល់តែរយៈពេលប្រមាណជាង2ខែទៅមុខទៀតនេះការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារិទ្ធនីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុក ក្រមប្រឹក្សាខណ្ឌអនាតិទី4ឆ្នាំ2024ក្រោននឹងប្រព្រឹត្តទៅនៅថ្ងៃទី25ខែឧសភាឆ្នាំ2024ដែលនឹងមានការចូលរួមពីគណៈបកប្រជាជនកម្ពុជាគណៈបកឆន្តិយ៍ខ្មែរគណៈបកកម្លាំងជាតិគណៈបកហ្វុនសំបိတ်និងគណៈបកក្មែររួមរំជាតិមេខ្លងក្រមឧទៀមសំរែងស៊ីបានថ្លែងនៅថ្ងៃទី25ខែមីនាក្នុងការជួបជុំអ្នកគមត្រនៅសហគមន៍ក្មែរ នៅក្នុងទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកដោយបញ្ចេញឈ្មោះគណៈបក២គឺគណៈបកឆន្ទៈផ្លែនិងគណៈបកកម្លាំងជាតិដែលមកខ្លោងរូបនេះបានចាត់តុកថាជាគណៈបកដើរតាមលំអានរបស់ខ្លួនគណៈបកឆន្ទៈផ្លែនិងគណៈបកកម្លាំងជាតិនៅមិនទាន់មានប្រតិកម្មការអះអាងលឺពាក្យសម្ដីរបស់តនដិតសាមរ៉ង់ស៊ីឡើយ តាមក្រសួងមហាផ្ទៃដែលគ្រប់ក្រងគលការរបស់គណៈប៉ានយោបាយទាំងអស់ក៏មិនទាន់មានប្រតិកម្មអ្វីដោយសារតែសម្ដីអះអាងរបស់តនដិតសាំរង្ស៊ីពាក់ព័ន្ធនឹងគណៈប៉ាឆន្ទៈផ្លូវម៉ែនិងគណៈប៉ាកម្លាំងជាតិដែលត្រូវចូលរួមការប្រកួតប្រជែងការបោះឆ្នោតក្រុមប្រឹក្សាក្នុងឆ្នាំ2024ដែលនៅបដាល់ងារពេកក្នុងមុខនេះដែរយើងតាមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត គណៈបកចន្ទឯកផ្នែកបានឈរឈ្មោះក្នុង23ខេត្តនិងរាជធានីចំណែកគណៈបកកំពុងជាតិឈរឈ្មោះ22ខេត្តនិងរាជធានីដោយឡែកគណៈបកប្រជាជនកម្ពុជាបានឈរឈ្មោះទូទាំង25ខេត្តនិងរាជធានីគណៈបកហ្វុនស៊ំផៃឈរឈ្មោះ18ខេត្តនិងរាជធានីរីឯគណៈបកខ្មែររួមរំជាតិឈរឈ្មោះ17ខេត្តនិងរាជធានី ភាពបាយបាក់គ្នាក្នុងរង្វង់ក្រមអ្នកធ្វើនយោបាយប្រជាឆាំងត្រូវគេឃើញថាកាន់តែមានរូបភាពការឡើងខ្លាំងជាពិសេសចាប់តាំងពីគណៈបកប្រជាជនកម្ពុជាបានកែតម្រូវនយោបាយរបស់ខ្លួនដោយផ្ដោតការគ្រប់គ្រងដល់ក្រមយុវជនទំពាំងស្នោរិស័យដើម្បីធ្វើការដឹងនាំប្រទេសបន្តវែងពីអ្នកនយោបាយវ័យជំនាន់សំដេចមហាបវរធិបតីហ៊ុនម៉ាណែតត្រូវបានប្រជេពលរដ្ឋខ្មែរនៅក្នុងប្រទេស បោះឆ្នោតគាំទ្រភូកទឹកភូកដីតាមរយៈការបោះឆ្នោតសកលនាខែកក្កដាឆ្នាំ2023ដើម្បីការដឹកនាំប្រទេសជាតិបន្តពីសម្តេចឯកឧត្តមសែនសកម្មជនជាច្រើនដែលថ្នាក់ក្នុងចង្កោមក្រមធិវនយោបាយប្រជាថាំងទាំងនៅក្នុងនិងក្រៅប្រទេសត្រូវគេឃើញថាបាននាំគ្នាដ่าចេញពីរងវងក្រមធិវនយោបាយប្រជាថាំងនិងពួកគេបានធ្វើលិខិតស្នើសុំ ចូលរួមជីវភាពនយោបាយជាមួយនឹងគណបកប្រជាជនកម្ពុជាជាបន្តបន្ទាប់អ្នកបានចូលរួមធ្វើនយោបាយក្នុងគណបកប្រជាជនកម្ពុជាបានតតោការដឹកនាំរបស់តនដិតសំរាំងស៊ីនិងពួកគេបានអំពាវនាវឲ្យម ật ភ័ក្តដទៅទៀតចូលមករួមរស់ជាមួយនឹងគណបកប្រជាជនកម្ពុជាដែលដឹកនាំរាជរដ្ឋាភិបាលការចាក់ចិញ្ចែងរបស់សកម្មជនធ្វើនយោបាយប្រជាងជាបន្តបន្ទាប់នោះហើយ ប <Sardf> ានធ <worldwide> ្វើឲ្យតនដិដ្ឋមេខ្លងសំរេងស៊ីបានថ្លែងក្តីប្រយោជន៍បារម្ភនឹងចោទថាជាអង្គើញុញងចាញ់បោកនយោបាយរបស់គណៈបកប្រជាជនកម្ពុជាមេខ្លងប្រងទៀមតនដិដ្ឋសំរេងស៊ីបាននិយាយប្រាប់ទៅកាអ្នកគនត្រូលរបស់ខ្លួននៅក្នុងសហគមន៍ខ្មែរនីតិក្រុងឡង់ប៊ីនាថ្ងៃទី25ខែមីនាទីថាគេនឹងស្វ័យរករូបមន្តថ្មីណាមួយដើម្បីធ្វើកាបង្រួមរួមគ្នាសាឡើងវិញ នៅក្រៅការបោះឆ្នោតក្រមព្រឹក្សារិទ្ធិនីក្រមព្រឹក្សាខេត្តក្រមព្រឹក្សាក្រុងក្រមព្រឹក្សាស្រុកក្រមព្រឹក្សាខណ្ឌអាណត្តិទី4រួចរាល់ហើយនោះរូបមន្តថ្មីដែលបង្រួមបង្រួមគ្នាយ៉ាងណានោះនៅមិនទាន់បានបង្ហើបប៉ណ្ដែងនៅឡើយទេមន្ត្រីនាំពាក្យគណបកប្រជាជនកម្ពុជាលើកសក់អាសានបានថ្លែងថាសម្ដែងអំពើវានិយោរបស់តនដិតសាមរាំងស៊ីទាំងអម្បាបានមិនដែរមិនប្រសិទ្ធភាពអ្វីនោះទេ នឹងជាស្ដែងដូចគេបានឃើញរួចមកហើយនៅក្នុងដំណើការបោះឆ្នោតប្រសិទ្ធីកន្លងមកនេះលោកសុកអេសានបានថ្លែងថានៅក្នុងការបោះឆ្នោតប្រសិទ្ធីកន្លងមកតនដិតសំរែងស៊ីត្រូវបានអពីវានាលរកការរួមរងគ្នាប៉ុន្តែសកម្មជនរបស់ខ្លួនមិនបានធ្វើតាមនោះឡើយដោយសារតែសម្ដីរបស់សំរែងស៊ីគឺជាការចង់ឲ្យអ្នកដែលស្ម័គ្រត្រង់និងគណៈប選របស់ខ្លួនរងទុកវេទនីតែប៉ុណ្ណោះ ខណៈដែលសំរងស៊ីនៅរស់សបាយឯក្រៅប្រទេសដោយមិនដាយកាត់អំពីសុខទុក្ខសមាជិកនិងសកម្មជនរបស់ខ្លួនដែលរងទុក្ខតោដោយសារតែការជឿសម្ដីឲ្យធ្វើអំពើខុសច្បាប់នោះឡើយ